con bà bọt lệ đi ní kì chú bà thơm mây rồi bọt xem bà Bong so ban honor a peritray and I love you. On to a oi be don't monster sai ta dung ti. Nay la bong min pin chrana. I want to say I love you. So mon pdang okan hai bom opo evermore. Ba khien on rup bom do chi manuh chkun mình ai khó chật lạc xa em nô cơ sống mẹ ta hát có bài trúng bóng. Won't you believe me in my soul? Chẳng chẳng nằm mộc hai đàn ông liệt chẳng ai bị rũ bỏ. Sẽ nè sẵn ông đấng tê tha chất bông tình cực đó. Miền xa là vậy. Ô bông út chìm trung crom kriem chư chắp mẹ ai rồi bếp bạc bông chăm xây tại bà bắt ông miên lưu tiền sông đây in my heart in my life miên phải xem cực bí rút ông. Tôi chỉ biết bóng xóm có bóng sốc chất. Oh yes, bóng trái cá rụp ôn bóp nếp nực. Tôi yêu dân đã có bóng rộng trắng rơi. Bông bài lấy thầy sống mơ về nào cho đoạn này. I want you to be all of my love and my love. Để tâm tình I want you to know you're the love of my life, of my life. You're my lady. You're my lady. Oh,
ួចត្រង់ក្តីទុកខាមិនធ្លាប់នឹកសោះថាជីវិតនិងស្គាល់ថ្ងៃមានន័យយើងតែងតើខំញញឹមបាំងភាពឯកាមានអ្នកណាមើលដឹងឡើយណាពួកយើងគិតអ្វីមិនចុះចិត្តនិងនិយាយចុះចិត្តស្រមៃឆ្ងាយពីការពិតអើយពូកែតូចចិត្តរួចគិតថារស់នៅធ្វើអ្វីហេតុនេះហើយយើងយល់ចិត្តគ្នាមិនបាច់ហាស្ដីចិត្តដូចនេះក៏មានថ្ងៃស្គាល់ភាពគង់ក្ដៅអូដឹងទេអូនតែងសួរខ្លួនឯងជាសុបិនឬជាតាបិទដឹងទេថាអូននឹកខ្លួនប៉ុន្តែនេះជាស្នេហានៃការស្រឡាញ់អាណិតស្រឡាញ់អូនគឺបងរកជីវិតតាមបីស្រឡាញ់អូន Love you ស្រឡាញ់ខ្លួនពីបាត់នេះស្រឡាញ់អូនគឺបងរកជីវិតតាមបីស្រឡាញ់អូន Love youកាជឿចឹងប្រជាមនុស្សទ្រពឹងរាជ័យខ្លាចតថ្ងៃស្អែកថ្មីអ្វីដែលមាននៅក្នុងថ្ងៃនេះបាត់ទៅវិញតើអោយរូបហងរស់នៅយ៉ាងណាពួកនឹងត្រូវរស់ឯកាដូចតែមែនទេអូទាំងទេបងតែងសួរខ្លួនឯងជាសុបិនឬជាកាពិតអូទាំងទេថាបងនឹកអូនប៉ុន្តែនេះជាស្នេហានៃការស្រឡាញ់អាណិតស្រឡាញ់អូនតាមបីស្រឡាញ់អូន Love you ស្រឡាញ់ខ្លួនពីកាពិតចិនណៃចង់ដល់គោលដៅតែបើអូននៅក្បែរគឺបងចង់ឲ្យផ្លូវតាមួយនេះដឹកមានទីបញ្ចប់ខ្លាចចាប់ដល់គោលដៅប្រាថ្នាកាន់តែអូនតើផុតផានទីនេះស្រឡាញ់តែមួយក្នុងជីវិត Love you ស្រឡាញ់ពួកពីកាកាស្រឡាញ់អូនគឺប្រាទានជីវិតដើមពេលស្រឡាញ់អូន Love you ស្រឡាញ់អូនជារៀងរហូតស្រឡាញ់អូនដើមពេលស្រឡាញ់អូន Love youសំឡេងស្វាគមន៍មកខ្លាំងៗទាំងអស់គ្នាអរគុណច្រើនបាទ
ហើយបាត់នេះដែរគឺជាការសម្រួលតន្ត្រីដោយលោកគ្រូគួយជំរាបសួរសួស្ដីបាទជំរាបសួរបាទជំរាបសួរជំរាបសួរបងជំរាបសួរសុខសប្បាយចាមិនដែរជុំបានទៅវត្តណាយទៅស្រុកកំណើតអស់ហ្នឹងបាទជុំឆ្នាំនេះខ្ញុំអត់មានការមកមានញឹកអត់បានទៅទេប៉ុន្តែអពុកម្ដាយក៏ដូចជាក្រុមគ្រួសាររបស់ខ្ញុំបងប្អូនគាត់បានទៅជំនួសចា៎ដោយសារការងារមានការមកមានញឹកច្រើនឥឡូវឃើញថាលោកពេញរត់លើរវល់មែនតើជាពិសេសចេញតាមខ្ញុំទទួលដំណឹងណាចា៎ទៅសូថាថ្ងៃបន់ភ្ជុំហ្នឹងឆ្លៀតលុយទៀតបាទហើយតំតើអញ្ជើញមកពីប្រទេសវៀតណាមណាចា៎តែជ្រៀងក្នុងកម្មវិធីខ្ញុំបានទៅប្រទេសវៀតណាមជាមួយនឹងកញ្ញាសុគន្ធនីសាហើយយើងបានគំនុំនៅអាឡប៊ុំដែលចេញជាមួយគ្នានេះទៅសម្ដែងនៅទីនេះក៏ដូចជាក្រុមបង្ហាញម៉ូដចា៎បាទក្រុម Cambodia Super Model ក៏ដូចជាសិល្បៈខាងផ្នែករបាំខ្មែរយើងបានទៅសម្ដែងនៅក្នុងគេថាចូលចិត្តមែនតើចំពោះក្បាច់រាំនិងទឹកដមសម្ដែងរបស់លោកនៅបញ្ញរិទ្ធបាទអរគុណច្រើនហើយជាពិសេសគឺថាប្រមូលចានហ្មងតាំងពីមកវិញខ្ញុំឃើញមានកម្មវិធីរហូតចា៎អរគុណច្រើនហើយសម្រាប់ឱកាសខាងមុខនេះបាទនៅក្នុងខែថ្មីនេះខ្ញុំបានមានបទចម្រៀងថ្មីថ្មីជាច្រើនសម្រាប់កំដររំបងប្អូនហើយឱកាសនេះក៏សូមជម្រាបសួរនិងអរគុណដែលបានចំណាយពេលវេលាមកទស្សនានៅស្ទូឌីយោនៃស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ក៏ដូចជាតាមគេហដ្ឋានអរគុណណាស់អរគុណសម្រាប់លោកសម្រាប់មន្ត្រីសិស្សបាទសូមប្រោសស្នូស្វាគមន៍ឲ្យខ្លាំង